បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server នាំមកជូននៅអត្ថបទថ្មីមួយទៀតហើយបាទកុំអោយខាតពេលយូរយើងចូលទៅតាមដានទាំងអស់គ្នាបាទបងស្រីយកកាដូដែលប្អូនជូនទៅឲ្យម្ចាស់ហាងវិញព្រោះដឹងថាវាមានតម្លៃលើសប្រាក់ដែលប្អូនខ្លួនមានប៉ុន្តែម្ចាស់ហាងតបយ៉ាងខ្លីធ្វើឲ្យនាងស្ងប់ចិត្តបាទចង់ដឹងថាអត្ថបទនេះមានន័យយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាធ្វើត្បិតតែប្រាក់វាមានសារៈសំខាន់ក្នុងការរស់នៅក្នុងសង្គមបច្ចុប្បន្នក៏ពិតមែនប៉ុន្តែដើម្បីរស់នៅឲ្យបានសេចក្តីសុខក្នុងសង្គមគឺត្រូវការមនុស្សដែលមានទឹកចិត្តល្អចេះសន្តោសប្រណីចេះចែករំលែកដល់គុណតម្លៃទាំងនេះជួនកាលវាមានតម្លៃលើសពីទ្រព្យសម្បត្តិទៅទៀតជាក់ស្ដែងក្នុងវីដេអូនេះបានរៀបរាប់ពីក្មេងស្រីតូចម្នាក់ដែលដើរទៅកាន់ហាងលក់គ្រឿងអលង្ការមួយកន្លែងក៏ប្រទះឃើញខ្សែកមួយដែលខ្លួនពេញចិត្តភ្លាមនោះនាងក៏បានដើរទៅជួបម្ចាស់ហាងដើម្បីសាកសួរទិញខ្សែកនោះភ្លាមនោះម្ចាស់សួរនាងថាមានលុយប៉ុន្មានដែរនាងក៏ដកប្រាក់មិនដល់10កាក់ផងទៅឲ្យគាត់ហើយនាងក៏សួរថាវាគ្រប់ទេតែម្ចាស់ហាងមិនបានតបទេភ្លាមនោះក្មេងស្រីបានបញ្ជាក់ប្រាប់គាត់នាងចង់ទិញខ្សែកមួយនេះជាកាដូសម្រាប់បងស្រីដែលមើលថែនាងក្រោយពីឪពុកម្ដាយរបស់ខ្លួនបានចាកលាចាកលោកនេះទៅនាងចង់ប្រគល់កាដូដ៏ស្រស់ស្អាតមួយនេះទៅដល់បងស្រីរបស់ខ្លួនដើម្បីឲ្យគាត់អាចញញឹមបានក្រោយស្ដាប់ចប់ម្ចាស់ហាងក៏យកខ្សែកខ្ចប់ឲ្យនាងហើយប្រាប់នាងឲ្យយកទៅដោយប្រយ័ត្នពេលក្រោយមកមនុស្សស្រីម្នាក់ដែលជាបងស្រីបង្កើតរបស់ក្មេងតូចក៏បានការប្រអប់ខ្សែកនោះមកសួរម្ចាស់ហាងតាកតងទៅនឹងតម្លៃម្ចាស់ហាងក៏បាននិយាយថាទំនិញក្នុងហាងគាត់គឺមានការព្រមព្រៀងតម្លៃរវាងអ្នកទិញនិងអ្នកលក់ប៉ុន្តែនាងបាននិយាយថាប្អូនស្រីខ្លួនគ្មានប្រាក់គ្រប់គ្រាន់ក្នុងការទិញវាទេដូច្នេះនេះនាងមិនទទួលរបស់នេះឡើយភ្លាមនោះម្ចាស់ហាងក៏បានឆ្លើយតបថានាងបានឲ្យគ្រប់យ៉ាងដែលនាងមានវាច្រើនជាងអ្វីដែលជាតម្លៃរបស់នេះបាទរបស់នេះមនុស្សជាច្រើនជាងអ្វីដែលមនុស្សធំអាចធ្វើឲ្យទៅទៀតគេគ្រាន់តែចង់ឃើញនាងញញឹមតែប៉ុណ្ណោះបាទនេះគឺជាសម្ដីរបស់ម្ចាស់ហាងដែលគាត់បានមានចិត្តសន្តោសគាត់បានឲ្យខ្សែកមួយទៅក្មេងស្រីតូចម្នាក់ធ្វើជាកាដូសម្រាប់បងស្រីរបស់នាងបាទចំពោះអត្ថបទនេះក៏មានជាវីដេអូផងដែរបាទប៉ុន្តែ Channel Server មិនអាចចាក់បានទេព្រោះខ្លាចជាប់ copyright បាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដានទាំងអស់គ្នាផងដែរបាទសូមអរគុណសូមជម្រាបលា